បងស្រីថ្លៃគ្រូសាលីសូមអង្គវបងស្រីជួយសង្គ្រោះប្រពន្ធខ្ញុំផងខ្ញុំគឺជាស្ដេចពស់នៅក្នុងភ្នំនេះប្រពន្ធខ្ញុំសម្រាលកូនពិបាកពស់ក៏ស្ទះក្នុងពស់3ថ្ងៃ3យប់ចិត្តទ្រាំមិនរួចទេនៅក្នុងកម្មរបសបលីនេះអ្នកណាក៏ដឹងខ្ញុំពិតជាគ្មានចំណុចសូមអ្នកមេត្តាសេចមេត្តាផងប៉ុន្តែខ្ញុំមិនដែលជួយសម្រាលកូនបងស្រីថ្លៃអ្នកជួយសង្គ្រោះគ្រួសារខ្ញុំទាំងមូលខ្ញុំនឹងចងចាំគុណបំណាច់នេះមួយជីវិតសូមអង្គបងស្រីផងនាងនឹកឃើញកាលពីពេលដែលនាងបង្កើតកូនប្រុសប៉ាវជូបានហើយខ្ញុំយល់ព្រមជួយអ្នកពស់បើកផ្លូវឲ្យនាងស្ដេចពស់នាំនាងទៅជិតមាតាពស់នាងអពងពស់យ៉ាងណែនមាតាពស់ក៏ភ្ញាក់ឡើងក្បាលកូនបកខុសទេពងពស់កងជាប់នៅខាងក្នុងហើយបើនៅតែពន្យាពេលទៀតទាំងមេទាំងកូននឹងមិនរស់ទេចុះត្រូវធ្វើយ៉ាងម៉េចឲ្យខ្ញុំធ្វើអ្វីខ្លះដាំទឹកក្តៅហើយរកកំណាត់ស្អាតមកហើយមួយទៀតមិនថាតិចទៀតមានរឿងអ្វីកើតឡើងទេនាងឲ្យជាប់មិនឲ្យនាងបំរះផ្ដេសផ្ដាសឡើយស្រមបន្តិចទៀតណាចិត្តបានហើយនាងជាម៉ែចិត្តបានហើយប្រឹងឡើងកូនចិត្តចេញមកហើយមិនស្រួលទេនាងអស់កម្លាំងតែបែបនេះទៀតអត់ទេអត់ទេឯងស្ដាប់ស្ដេចឲ្យច្បាស់ណាបើឯងបោះបង់ពេលនេះកូនក្នុងពោះឯងទាំងអស់នឹងត្រូវស្លាប់ជាមួយឯងដែរឯងខំប្រតិបត្តិធម៌រាប់ឆ្នាំមកនេះចិត្តឲ្យបាត់បង់ទេបែបនេះឬប្រឹងឡើយប្រឹងថែមនឹងហើយចេញមកមួយហើយនៅមានទៀតបន្តប្រឹងទៀតទាំង5 3សុវត្ថិភាពទាំងមេទាំងកូនបងស្រីថ្លៃគ្រូសាលីអ្នកបានជួយសង្គ្រោះជីវិតគ្រួសារបំណែកនេះខ្ញុំយូឈីងយួននឹងចងចាំមួយជីវិតចាប់ពីថ្ងៃនេះទៅឲ្យតែអ្នកហើបមាត់សុំទោះស្លាប់ក៏ខ្ញុំមិនរែករ៉ែដែរនេះជាទឹកចិត្តបន្តិចបន្តួចសូមអ្នកទទួលយកវាគ្រប់គ្រាន់ឲ្យគ្រួសារអ្នករស់នៅសុខស្រួលរាប់ជាតិលោកម្ចាស់ស្ដេចពស់ខ្ញុំមិនយកនេះទេសូមលោកម្ចាស់ជួយសង្គ្រោះកូនប្រុសខ្ញុំផងកូនប្រុសអ្នកកាត់អីមកពីខ្ញុំផុតគេមិនជាបរិវាររបស់លោកម្ចាស់ជាគ្រួសារខ្ញុំដែលធ្វើខុសចំពោះលោកម្ចាស់មិនដឹងអីនោះទេសូមអង្វរលោកម្ចាស់ជួយសង្គ្រោះប៉ាវជូផងតែអាយុ7ឆ្នាំប៉ុណ្ណោះពស់ទាំងនោះគឺជាបរិវាររបស់ខ្ញុំថ្ងៃនោះខ្ញុំចេញទៅរកថ្នាំឲ្យប្រពន្ធខ្ញុំដោយត្រឡប់មកវិញគឺសល់តែឆ្អឹងនិងរបស់អ្នកបានសម្លាប់ពួកគេហើយស៊ីសាច់ពួកគេពីវេរារបស់ពស់បានចូលថ្នាំធម្មតាមិនអាចព្យាបាលជាទេលោកម្ចាស់កូនខ្ញុំពិតជាលោកម្ចាស់មេត្តាផងសូមអង្វរលោកម្ចាស់អ្នកបានជួយសង្គ្រោះគ្រួសារខ្ញុំនិងសមុទ្រកំហុសរបស់ប្តីអ្នកមិនគួរធ្លាក់លើក្មេងនោះទេនេះគឺជាដួងកែវធាតុរបស់ខ្ញុំយកទៅឲ្យកូនអ្នកលេបទៅពីវេរារបស់ពស់នឹងត្រូវរលាយបាត់ឯងប្រញាប់ត្រឡប់ទៅវិញទៅក្រវែជាងនេះនឹងមិនទាន់ពេលទេប៉ាវជូលេបវាទៅប្រញាប់លេបទៅម៉ែសូមអង្វរកូនព្រះពុទ្ធប្រោសលោកម្ចាស់នឹងអត់ប្រុសបួងសួងជូនលោកម្ចាស់អស់មួយជីវិត